សូមអញ្ជើញបញ្ចុះអង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្ណការសូមអញ្ជើញលោកមេធាវីកាពីក្តីឲ្យលោកអៀងសេរីសូមគោរពលោកប្រធានដោយសារតែលោកអៀងសេរីបានទ្រាំអង្គុយយូរពេកហើយពេលនេះក៏មានបញ្ហាឈឺចង្កេះហើយទ្រាំលែងបានហើយពេទ្យទៅតែបណ្ឌិតមិញថាគាត់ហើយបានបង្កឲ្យមានសម្ពាធឈាមឡើងខុសពីធម្មតាខ្លះអញ្ចឹងសូមអនុញ្ញាតលោកប្រធានឲ្យគាត់ចូលរួមសវនាការនៅបន្ទប់ជាន់ក្រោមសម្រាប់ពេលរសៀលសល់ថ្ងៃនេះសូមអរគុណបានស្ដាប់នៅសំណើសុំរបស់លោកអៀងសេរីតាមរយៈមេធាវីរបស់គាត់សូមលះបង់សិទ្ធិមិនចូលរួមនៅក្នុងសកម្មភាពផ្ទាល់នាពេលនេះដោយទៅតាមដានសកម្មភាពពីចម្ងាយតាមប្រព័ន្ធសោទស្សន៍នៅបន្ទប់មួយខាងក្រោមសកម្មភាពនេះដែលបានរៀបចំរួចជាស្រេចនៅឧបករណ៍សោទស្សន៍ដោយមូលហេតុមានបញ្ហាសុខភាពដូច្នេះគឺជាមូលហេតុធំរំអង្គជំនះអនុញ្ញាតយល់ព្រមតាមសំណើសុំរបស់ជនជាប់ចោតដែលស្នើសុំតាមរយៈមេធាវីដោយលះបង់សិទ្ធិក្នុងការចូលរួមក្នុងកិច្ចដំណើរការដោយផ្ទាល់នៅក្នុងសម្ណការនេះទៅតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយនៅបន្ទប់ខាងក្រោមបន្ទប់សម្ណការតាមរយៈឧបករណ៍សោទស្សន៍ប៉ុន្តែបង្កប់ឲ្យក្រុមមេធាវីការពារក្តីជនជាប់ចោតអៀងសេរីប្រគល់ជូនមកអង្គជំនះភ្លាមៗនៅលិខិតលះបង់សិទ្ធិក្នុងការចូលរួមដោយផ្ទាល់នេះដោយមានហត្ថលេខាឬក៏ថ្នាក់មេដៃជាក់លាក់ពីលោកអៀងសេរីផងទី3បង្កប់ឲ្យអនុរិយអន្តីខំខាំងនាំលោកអៀងសេរីទៅកាន់បន្ទប់ខាងក្រោមដែលរៀបចំនៅឧបករណ៍សោទស្សន៍សម្រាប់ជនជាប់ចោតហើយទី4បង្កប់ឲ្យផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតតាមដានកិច្ចដំណើរការសម្ណាការពីចម្ងាយមកទៅលោកមេធាវីអាចមានឯកសារអីភ្លាមៗនៃលិខិតលិលាក់អសររៀបចំទេដើម្បីដាក់មកអង្គជំនះសូមគ្រប់លោកធានសូមអនុញ្ញាតមួយនាទីដើម្បីឲ្យគាត់ចុះហត្ថលេខាលើលិខិតលោកផារីយកឯកសារកំណត់ហេតុពិនិត្យសុខភាពរបស់គ្រូពេទ្យពិនិត្យសុខភាពជនជាប់ចោតទាំង3រូបនៅក្នុងអំឡុងពេលនៃសម្ភារអាហារអមៃនេះដាក់ចូលក្នុងដំណំរឿងអន្តរាគមន៍ទីខំខាំងនាំគាត់ទៅចុះលោកដូចបរិទុកឯកសារនេះបញ្ចូលទៅក្នុងទំនុំរឿងសូមអញ្ជើញលោកកណ្ដាវ៉ាone technical issue Mr. President ខ្ញុំមានបញ្ហាបច្ចេកទេសមួយលោកប្រធានគឺ directed in some other direction ខ្ញុំសូមឲ្យខ្យល់ម៉ាស៊ីនត្រជាក់នេះបក់ឡើងទៅកន្លែងទឹកដៃផ្សេងទៅ I know some people like the cold there but it's បើដាក់មកចំខ្ញុំនេះមានបបាក់ប៉ុន្តែអ្នកទីផ្សេងគឺប្រហែលជាអាចចង់បានត្រជាក់អញ្ចឹងទៅបើមិនដាក់មកចំខ្ញុំពេកអញ្ចឹងគឺខ្ញុំត្រជាក់ពេកខ្ញុំទ្រាំអត់បានទេមន្ត្រីរដ្ឋការអាចរៀបចំសម្រួលទៅបើមានបញ្ហានៅតែបញ្ហាទៀតផ្ដាច់បិទចោលទៅជាការងាយជាង
មុននឹងបកគលវេទិកាទៅជូនទៅជនតបចោតគឺសំផនអង្គជំរះសូមជម្រាបអំពីគម្រោងផែនការសកម្មភាពដែលអង្គជំរះរៀបចំធ្វើនៅថ្ងៃស្អែកគឺការបន្តការស្ដាប់សក្ខីកម្មសក្សីឡុងនរិនតាមមជ្ឈបាយសុទោះដែលអាចប្រព្រឹត្តទៅពេញមួយថ្ងៃលើកលែងតែមានបញ្ហាសុខភាពឬបច្ចេកទេសសុទោះជាយថាហេតុដែលមិនអាចដំណើរការបានក្នុងករណីចុងក្រោយនេះកើតមានអង្គជំរះរដ្ឋសាស្ត្រសិទ្ធិក្នុងការបន្តសួរជនចាប់ចោតជាជំនួសហេតុដូច្នេះសូមភិក្ខីនិងសាធារណជនជ្រាបជាបន្តអង្គជំរះសូមបកគលវេទិកាទៅលោកអខៀវសំផនដើម្បីបន្តនៃការធ្វើឲ្យថ្លែងការរបស់លោកសូមអញ្ជើញបាទសូមអរគុណលោកប្រធានខ្ញុំសូមជម្រាបបន្តមុននឹងសម្រាប់មិញខ្ញុំចូលដល់ចំណុចខដែលនិយាយអំពីខ្ញុំបានធ្វើជាអ្នកងារហើយក្រោយមកធ្វើជារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនៅឆ្នាំ1962ខ្ញុំក៏បានជាប់ឆ្នោតជាតំណាងរាស្ត្រសង្គមរាស្ត្រនិយមជាចលនាដែលសម្ដេចនរោត្តមសីហនុបានបង្កើតឡើងក្នុងឱកាសបោះឆ្នោតទូទៅកាលពីឆ្នាំ1955ហើយខ្ញុំក៏ត្រូវបានចាត់តាំងជារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មភ្លាមខ្ញុំសូមជម្រាបលោកប្រធាននិងអរលោកស្រីចក្រមថាបំណងពិតរបស់សម្ដេចសីហនុគឺលោកចង់ទិញទឹកចិត្តខ្ញុំប៉ុន្តែខ្ញុំឆ្លៀតឱកាសនេះធ្វើការដើម្បីមានប្រយោជន៍ដល់លោកផងនិងដល់ប្រទេសទាំងមូលផងខ្ញុំមិនបានភ្លេចគម្រោងរបស់ខ្ញុំចង់កែទម្រង់សេដ្ឋកិច្ចដើម្បីរៀបចំឲ្យមានគ្រឹះមួយជាមណាមណានៃសេដ្ឋកិច្ចមួយឯករាជ្យនោះទេតាំងពីខ្ញុំនៅផ្សាយកសែតលោកសាទរម្លេះខ្ញុំអសារជួបពីគ្រូពិភាក្សាជាមួយអសរជនចាស់ចាស់ដែលមាននយោបាយសំរុំដូចជាអៃរ៉មសង្សានពេលនោះលោកធ្វើជាចាងវាងធនធានគីជាតិអៃរ៉មមានគុណប្រធានរាជសហការហៅកាត់ជាភាសាបារាំងថាអូរ៉ុបសម្ដេចប៉ែននុតទីប្រឹក្សាចាស់ទុំមួយរបស់សម្ដេចនរោត្តមសីហនុលាក់ដើម្បីស្ទាបស្ទុងអំពីលទ្ធភាពលោកជួយឧបត្ថម្ភគំនិតរបស់ខ្ញុំនេះការតែងតាំងខ្ញុំជារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបើកឱកាសឲ្យខ្ញុំមានលទ្ធភាពពិគ្រោះពិភាក្សាបានជាខ្សែសង្វាក់ជាមួយអាយដាមសុនសានពីគម្រោងរបស់ខ្ញុំពេលនោះអាយដាមកំពុងតែបារម្ភពីការលួចរូបិយប័ណ្ណបរទេសយកទៅលក់ទីផ្សារងងឹតដែលនាំឲ្យប្រាក់រៀលចុះថ្លៃអ្នកដែលតាំងខ្លួនគេថាជាអ្នកឧស្សាហកម្ម
មកសុំរូបិយប័ណ្ណពីក្រសួងពាណិជ្ជកម្មដោយសំអាងលេសថាត្រូវការទិញគ្រឿងចក្រគ្រឿងបន្លាស់ឬវត្ថុធាតុដើមសម្រាប់រោងចក្ររបស់គេតាមពិតនេះគ្រាន់តែជាលេសដើម្បីបានរូបិយប័ណ្ណទៅលក់នៅផ្សារងងឹតនៅពេលនោះតាមផ្លូវការ30រៀលដូរបាន1ដុល្លារអាមេរិកនៅផ្សារងងឹត1ដុល្លារលក់បានជាង200រៀលដូច្នេះតាមការលក់ដូរតាមផ្សារងងឹតយ៉ាងនេះឃើញថាបានចំណេញច្រើនសន្ធឹកសន្ធាប់ណាស់នេះហើយដែលផ្សារងងឹតរីកលូតលាស់សម្បើមខ្ញុំជម្រាបជូនអាយដំសន្សានថាបាតុភូតនេះតកតងជាប់ស្អិតរមួតជាមួយនឹងទម្រង់នៃសេដ្ឋកិច្ចយើងហើយសកម្មភាពខុសច្បាប់នេះធ្វើទៅបានដោយមានធនាគារចូលរួមផងវិធានការត្រួតពិនិត្យតាមផ្លូវរដ្ឋបាលឬតាមផ្លូវកណនីចូលទៅឆែកឆេរយ៉ាងណាក៏រកមិនឃើញដែរចាប់មិនបានដែរពីព្រោះក្រុមហ៊ុនអាហារនិហោនៅស្រុកខ្មែរនិងនៅបរទេសតាមពិតទៅជាក្រុមហ៊ុនរបស់ឈ្មួញតែម្នាក់ឬតែមួយក្រុមទេអាចប្រៀបបានទៅនឹងហោប៉ៅពីរនៃអាវតែមួយក្រុមហ៊ុននៅស្រុកខ្មែរចេះតែខាតឬចំណេញបានតែជួចហើយក្រុមហ៊ុនបរទេសចំណេញជាប់ជានិច្ចហោប៉ៅឆ្វេងចេះតែអស់លុយតែលុយវាចូលហោប៉ៅស្ដាំឯកាពុតឈ្មោះនៃពាក់ហោប៉ៅពីរនេះគេចំណេញជាប់មានបានឡើងជានិច្ចបាតុភិបនេះប្រមាទទៅបានឬមិនថយទៅបានលូត្រាតែរត់ក្តាប់ពាណិជ្ជកម្មក្រៅប្រទេសលើផលិតផលសំខាន់សំខាន់ដូចជាស្រូវដូចជាអង្ករពោតកៅស៊ូនិងក្តាប់ធនាគារដែលសហការជាមួយពាណិជ្ជកម្មក្រៅប្រទេសក្រោយពីពិភាក្សាអស់ចារលោកចារសាហើយលោកសន្សានក៏យល់ស្របជាមួយខ្ញុំហើយលោកក៏ស្នើឲ្យខ្ញុំធ្វើគម្រោងកែតម្រូវមកជូនលោកដើម្បីលោកយកទៅថ្វាយសម្ដេចហើយសម្ដេចនរោត្តមសីហនុពេលនោះក៏លោកព្រួយបារម្ភពីការដែលកម្ពុជាកាន់តែរណបជំនួយអាមេរិកកាន់តែខ្លាំងឡើងខ្លាំងឡើងហើយអាមេរិកចេះតែគម្រាមកាត់ជំនួយដូច្នេះជំនួយអាមេរិកប្រៀបបានទៅនឹងកំបិតជួងកកម្ពុជាជាប់គម្រោងរបស់ខ្ញុំនេះ
ក៏ត្រូវបានសម្ដេចសពប្រតិឆាយ៉ាងឆាប់រហ័សប៉ុន្តែជាការគួរឲ្យស្ដាយខ្ញុំក៏ត្រូវធ្លាក់ពីតំណែងដោយមូលហេតុសាច់គោឡើងថ្លៃរឿងនេះវាគួរឲ្យអស់សំណើចពេកទៅនាំឲ្យចាស់ចាស់អាយុរវាង60ឆ្នាំឡើងទៅនៅចាំរហូតមកដល់សពថ្ងៃគេហៅថារឿងនិន្នារមដោយឈ្មោះនិន្នារមនេះហើយដែលជាអ្នកដេញដោលទម្លាក់ខ្ញុំនៅសមាជសង្គមរាជនិយមតើគ្រូខ្ញុំខ្ញុំមិនជឿថាសម្ដេចជានុមិនមែនមិនយល់ថានេះជាល្បិចកលដើម្បីទម្លាក់ខ្ញុំចេញពីតំណែងទេព្រោះលោកក៏ជាដែរថាខ្មែរភាគច្រើនមិនហូបសាច់គោរាល់ថ្ងៃទេតែគេហូបត្រីការពិតគឺសម្ដេចខ្លួនលោកលោកត្រូវតែគៀសខ្ញុំចេញដើម្បីឲ្យកុំឲ្យខ្ញុំបានទទួលផលចំណេញខាងនយោបាយក្នុងឋានៈខ្ញុំជាអ្នកផ្ដើមគំនិតកែតម្រង់ហើយដើម្បីឲ្យមតិជាតិឃើញថាខ្ញុំជាខ្មែរក្រហមជាកុម្មុយនីសអាក្រក់គ្មានសមត្ថភាពចង់តែតិចទៀនមូលបង្កើតសង្គមរាជនិយមផតាគឺកែតម្រង់ដែលធ្វើទៅតាមគម្រោងរបស់ខ្ញុំនេះបានទទួលលទ្ធផលល្អនៅមួយឆ្នាំពីរឆ្នាំដំបូងមុននឹងរលាយទៅវិញដោយសារអំពើពុករលួយទោះបីខ្ញុំត្រូវធ្លាក់ពីតំណែងក៏ហើយក៏ខ្ញុំរីករាយដែលសម្ដេចបានសពប្រតិតែងតាំងឯកឧត្តមសន្សានឲ្យទទួលខុសត្រូវកែតម្រង់សេដ្ឋកិច្ចតាមគម្រោងដែលខ្ញុំបានស្នើជាលោកដំបូងហើយតាំងពីឆ្នាំ1955មកដែលជាជីងទូទាត់លុយកាក់ជាមួយបរទេសទទួលបានតុល្យភាពគឺហៅថា balance de paiement avec l'extérieur équilibré នៅឆ្នាំ1965នៅមួយឆ្នាំតមកទៀតក្នុងរយៈពេលដូចគ្នានេះដែររូបិយប័ណ្ណដែលរក្សាទុកបម្រុងនៅធនាគារជាតិក៏បានកើនឡើងវិញដែរក៏មូលហេតុអ្វីដែលនាំឲ្យខ្ញុំរត់ចូលព្រៃនៅឆ្នាំ1967កថាខណ្ឌ1128និង1600នៃដីកាដំណោះស្រាយដែលនាំឲ្យខ្ញុំរត់ចូលព្រៃនេះគឺជាការបង្ខំចិត្តចិត្តខ្ញុំខ្ញុំចង់បន្តធ្វើការងាររបស់ខ្ញុំជាតំណាងរាស្ត្រប៉ុន្តែខ្ញុំគ្មានផ្លូវណាផ្សេងទៀតទេក្រៅពីរត់ចេញពីភ្នំពេញពីព្រោះសន្តិសុខខ្ញុំ
lên thì nia ban thiệt hại nhóm trâu kê cầm riêng chập hai nuông khuôn tới tà la ca sắc cầm lê thạc nhóm chìa mê nuông ai cả sẽ có bà bao nơi dùm lộn ca bật nhóm bình tầng sủa dùm lộn nơi ngã phóng ca nọ hai nhóm con mình chưa thả cả sẽ có non khi nhập bản báo đòi xa tay cái sai nhóm nhung nhung kê nụ lai của kê mình chạy an là sao bà răng thế cả bứt cứ chặt tăng bị kêu cả bỏ chân năm mùi quân mùa rơi hốc sắp và mùi mộng mà lê xin thái xin nụ trái bàn cầm lăng kháng sát năm rồi bỏ lục lộn nôl để xin nít cho mùi ảm rích hùng bọt cho bài để chạy hết nóm ôi lục cất cu khất khom tại chuột chôn riết trăm ca tệ tôn chỉ mỗi xã xã rất âm lịch làng vinh chia sầm khăn nì hai đàn nom ôi lũ bè mậu vây khang chuyên hỏi mình nói ôi lồn nấl thưa ca riết bát chấp chọn tam chật nhi hai đại nương ở miền ca chót bạc cạn nhom đang chẳng ngang ngang cần đa ngày trọng đi nâng ca cầm viêm cầm hai nhom đôi nhom bàn chìm rượu hai được chứ nè, khiêm khai tới chia ra bao muối để miên nằm lại, để thề từ lúc đấy ra bao pạ công lý Campuchia, cá để khiêm tới bằng khám chất rất chất trình bị phun bính, bàn khai tới chia cả muối ra bao kê đảm bởi dốc hiếm tới chỉ mùa kỳ. Khô rồi tu rốt bà hát xin năm bốn bốn rồi chất sập cả ta khăn mà phải bàm nâng mùi bốn bốn rồi mà phải bùm bốn ngay đại ca đồng nó sài nơi tin đi, thằng miền sơn hùng bỏ trong chấm riệp lết, chung với ca riệp chấm chặt tăng, nã xe rụm rụm chiết Campuchia, nâng riệp ra thà ba rụm chiết rụm rụm chiết Campuchia, chia bị xe, chung với sự cái đây ông piêu niu ngay mà phải bay mày ná một quan một bộ đội chặt sấp, bỏ sầm đá chia nụ. Làm cả bất sẽ cái đây em phiêu ni nơi ni mà men chia sna bỏ hoa bỏ sẵn đá chàng sẵn tê cùng rung rồi bỏ lúc trở bàn bỏ cô chún tôi lúc chú ý lai rốt mặt rây tì mùa chân hơi lúc chú ý lai có bàn dọc tới bằng hai sẽ lọt xo sở lọt xó có bán cây sầm mùa khắc là chia bị xe lúc chấm nách ná đèn dưới đó sầm cung này dùng
ប៉ុន្តែសរុបសរមិនទៅជួបសម្តេចជានុតាមការស្នើរបស់លោកជួយឡាយទេគាត់បែរជាសរសេរសម្បត្តិគាំទ្ររណសិរុរុជាតិកម្ពុជាដែលដាក់ឈ្មោះខ្ញុំហ៊ូយន់ហ៊ូនឹមទៅវិញហើយថាសម្បត្តិនេះផ្ញើចេញពីមូលដ្ឋានមួយនៃការតស៊ូនៅក្នុងប្រទេសគេមិនបានឲ្យសម្តេចជីនុដឹងថាស្លាត់សនៅពេលកាំងនៅពេលនោះនោះទេហើយខ្ញុំពេលនោះខ្ញុំទៅឯភ្នំអូរ៉ាល់ហើយនោះទេគឺនៅទីបញ្ជាការរបស់តាម៉ុកជាមួយហ៊ូយន់ហ៊ូនីមនិងពុកដឹកកុមារហើយសេចក្តីអំពាវនាវរបស់សម្តេចក្តីសេចក្តីប្រកាសចាត់តាំងរដ្ឋាភិបាលរួមរងជាតិកម្ពុជាក្រោយមកទៀតក្តីគឺខ្ញុំបានដឹងឮដោយសារតែស្ដាប់វិទ្យុផ្សាយសំឡេងតែប៉ុណ្ណោះហើយនៅក្នុងរដ្ឋាភិបាលរួមរងជាតិកម្ពុជានេះខ្ញុំត្រូវស្រតសចាត់តាំងជានាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការពារប្រទេសអគ្គបញ្ជាការកងកម្លាំងប្រដាប់អាវុធរំដោះជាតិអីអីតាមវិជុទេខ្ញុំឮតែតាមវិជុទេខ្ញុំសូមអនុញ្ញាតក៏សំគាល់លើបញ្ហាសំខាន់មួយទៀតទី1បានជាពលពតមិនប្រជុំសម្ដេចនរមស៊ីនុទីប្រកាសជាលេខាបកកុម្មុយនីកម្ពុជាជាបករបស់កសិករពលករកម្ពុជាតស៊ូវាយរំលំរបបសក្តិភូមិដែលមានសម្តេចជានុជាមេដូច្នេះគាត់មិនអាចទៅក្រាបថ្វាយបង្គំសម្តេចនរមស៊ីនុទេហើយក៏មិនអាចនៅក្រោមការដឹកនាំរបស់សម្តេចជានុបានដែរទី2អែសម្តេចវិញលោកជាម្ចាស់ផែនដីជាបិតាជាតិជាសម្តេចឪលោកមានឋានៈខ្ពស់ជាងនរណាណាទាំងអស់ដូច្នេះលោកត្រូវតែធ្វើប្រធានអណសេរូរជាតិកម្ពុជាឃើញថារបាំងដែលខាងអ្នកទាំងពីរនេះមិនអាចអ្នកណាលើកចេញបានទេដូច្នេះភារកិច្ចតម្រូវឲ្យខ្ញុំធ្វើជាស្ពានរវាងបកកបកកុម្មុយនីកម្ពុជានឹងសម្តេចស៊ីនុដើម្បីបើកផ្លូវឲ្យមានការបង្រួបបង្រួមកម្លាំងជាតិទាំងអស់ទូទាំងប្រទេសដោយមិនប្រកាន់ពណ៌សម្បុរនយោបាយឬជំនឿអ្វីទាំងអស់ធ្វើការតស៊ូសង្គ្រោះជាតិមាតុភូមិដែលកំពុងត្រូវឆាបឆេះរោលរាលដោយភ្លើងសង្គ្រាមវៀតណាមនៅពេលក្រោយរដ្ឋប្រហាររបស់លន់ណុលភ្លាមតើនេះជាអក្រកម្មឬ
mèn tê cứ chịu ba chứ mình mèn đi giang tiệt tam đại khiêm ban chấm riết đôi đại khiêm ban chấm riết mỗi ní chúng ta hai cứ bớt bớt đại ban trả tăng khiêm hỏi từ tuôn mục đồng này đại khiêm mình ban đằng sau nu chỉ ốp văn dụ chal rốt mình trái cà phê và tiệt chal hạ kẹt mình chia cà chal lại nếu biết là bạn không đi Campuchia nó tê để chỉ nét nước non cả to su tăng phi sừng kim chlo chana một con buồn rồi học sầm bay học sầm buồn một rồi hốt làm miên chỉ còn pull không sừng kim vì chana một con buồn rồi chất sắp tới chất sắp pram ba đứa chứ này ta kỳ nợ an thạc nhóm thì nẹ miền nạc thông sầm bám nạ giang ni giang nụ ban ban tiết tế hả tế về tâm rùi tế ba ốc bà nụ dụng chọl rất mệt rây ca bia bà tế chọl hạ kẹt mình chia ca tốt chọl ca bật khiêu khí miên ở tư phố là vây tại bản tích có khí miên ai tại lưu con tốt xong bây tại ăn gặp hiếp tốt mũi có khí miên nơi cái đó bằng góp rồi hoặc nhóm này tế tử bình nhóm trâu lẹ băng áp tập hiếp rồi bạc nhóm kê tê chúa rồi bạc nhóm đã mấy nhóm ai bằng pinh phía ra cách chún mía tập hùm rồi bạc nhóm đã cầm phuông trâu rồi cừu thế nạ đó là dụ chí vật nơi quê nu khi ông miên là rong bà hạ bà hài ở vây là lúc nuôn chia ba này dây thì thay chán thì làm thân muốn nụ đài khi ông mình ai sốc chất ở bà tê rồi bọc nhầm để tê đang bàn phấp thì cần đáp đây bà rang hái hai sẽ ba chia đang bàn đó phốt bì cần đáp lại Amrik nơi bê cả mục ní hải bài chế thật lạ tôi không cần đáp lại công mình đi Việt Nam được thế hãy lần ní trong chỗ mọc trong việc lục bởi thiên hoặc lục sai chạc rắm hoặc bì tuôn ní tí bọc nhóm nơi không bạc cùng đi Campuchia có hòm pi cà châu chia sẻ trước bạn cùng đi Campuchia cứ nói thế nào một quân mua đây học sẽ bằng buôn nơi lớp nó mua rá từ khi ông ban châu bắc bạn chỉ mua khu dân khu nâm bọc được con ma đại ta mốc chúng nu mốc ở bạc không đi Campuchia chỉ nẹ mình châu chúng phu bạc không đi Campuchia ca đại chúng ban châu bạc bà răng mà miền này ở vậy thế phu lạc khăn rồi bỏ kê
តឹងរឹងជាងបាក់បារាំងឆ្ងាយណាស់ទី1ត្រូវមានសកម្មភាពប្រយុទ្ធហើយត្រូវបានឆ្លងកាត់លុតដំកសាងសាក់លបងក្នុងការតស៊ូបដិវត្តសាចុះសាឡើងទី2ខ្ញុំត្រូវមានវណ្ណៈភាពល្អខ្ញុំមិនមានវណ្ណៈភាពល្អទេព្រោះខ្ញុំជាបញ្ញជនថ្នាក់ខ្ពស់រៀនសូត្រនៅប៉ារីហើយហៅថាវណ្ណៈភាពល្អនោះតើតែវណ្ណៈភាពកសិករហើយកសិករក្រទៀតដូច្នេះសូមបីតែថាហៅថាការតស៊ូលុតដំសាក់លបងសាចុះសាឡើងក៏ខ្ញុំមិនដែលដូច្នេះបានន័យថាខ្ញុំមិនបានបំពេញលក្ខណៈសម្បត្តិទាំងពីរនេះទេហើយម្យ៉ាងទៀតខ្ញុំមិនបានចូលរួមតស៊ូដោយជំនឿជឿជាក់របស់ខ្ញុំទេគឺដោយខ្ញុំទាល់ច្រកត្រូវបង្ខំចិត្តការពារសន្តិសុខផ្ទាល់ខ្លួនរត់មកជ្រោមក្រុមមលុបបកកុំនីកម្ពុជាហើយជួយការពារខ្ញុំទៅវិញទេខ្ញុំមិនបានបោះបង់ចោលតំណែងខ្ញុំជាណាងរាជដោយខ្លួនឯងទេគឺដោយបង្ខំចិត្តនេះមិនហៅថាជាការចូលរួមតស៊ូបដិវត្តទេចំណុចនេះហើយដែលដិតដាមជាប់ប្រវត្តិរូបរបស់ខ្ញុំខការចូលជាសមាជិកគណៈមជ្ឈិមកថាខណ្ឌ29នឹង1130នៃដីកាដំណោះស្រាយខ្ញុំបានត្រូវចូលជាសមាជិកត្រៀមនៃគណៈមជ្ឈិមនៅឆ្នាំ1971ខ្ញុំសូមបញ្ជាក់ថាក្នុងឋានៈជាសមាជិកត្រៀមខ្ញុំគ្មានសិទ្ធចូលរួមការសម្រេចអ្វីទាំងអស់ការដែលគេអនុញ្ញាតឲ្យខ្ញុំចូលជាសមាជិកគណៈមជ្ឈិមក្នុងឋានៈជាសមាជិកត្រៀមមូលហេតុគឺមកពីខ្ញុំមានភារកិច្ចដើរតួជាស្ពានភ្ជាប់ការតាក់ទងរវាងបកកុំនីកម្ពុជានិងសម្ដេចសីហនុដូច្នេះគេត្រូវបង្ហាញឲ្យមហាជនឃើញថាខ្ញុំជាមេដឹកនាំកម្លាំងតស៊ូនៅក្នុងប្រទេសបើទុកឲ្យខ្ញុំនៅជាបេក្ខជនធម្មតានោះហាក់ដូចជាមិនសមទេដូច្នេះហើយបានជាគេលើកស្ទួយឲ្យខ្ញុំមានទួលនីតិជារូបភាពខ្លះៗនៅក្នុងបកទៅនេះហើយដែលពលពតនឹងបកកុំនីកម្ពុជាតាមការពិតទៅនៅតែចាត់ទុកខ្ញុំជាមនុស្សរណសេរមិនមែនជាមនុស្សរបស់បកទេឧទាហរណ៍ជាក់ស្ដែង
សមាជិកមកឆឹមផ្សេងទៀតទាំងអស់គេសិតតែទទួលក៏ត្រូវភូមិភាគឬតំបន់ឬអង្គភាពតបធំធំជាកងពលហើយខ្ញុំសមាជិកគណៈមកឆឹមគេដែរតែខ្ញុំគ្រាន់តែមានភារកិច្ចសរសេរសេចក្តីរាយការណ៍ហើយបានយើងញាប់ទៅសម្ដេចស៊ីនុតែប៉ុណ្ណោះឃើញថាទួលនីតិនិងឋានៈរបស់ខ្ញុំនៅក្នុងបកកុម្មុយនីកម្ពុជាបហែលនឹងទួលនីតិនឹងឋានៈរបស់អសរជននៃរណសេរំដោះជាតិវៀតណាមខាងត្បូងដែរដូចជាលោកញៀងហ៊ូថនិងលោកវុនតាន់ផាត់ជាដើមលោកញៀងហ៊ូថជាមេធាវីមួយរូបលោកបីឈ្មោះនៅព្រៃនគរហើយលោកជាប្រធានអ្នកសេរំដោះជាតិវៀតណាមខាងត្បូងហើយលោកវុនតាន់ផាត់ជាវិស្វករហើយមានតួនាទីជារដ្ឋមន្ត្រីទី1នៃរដ្ឋាភិបាលបដិវត្តន៍បដិសន្ធវៀតណាមខាងត្បូងតែក្រោយពីវៀតណាមខាងត្បូងត្រូវបានរំដោះបាត់ឈ្មោះលោកទាំងពីរនេះរហូតបញ្ហាមួយទៀតដែលខ្ញុំសូមជម្រាបគឺវគ្គ1129នៃនៃការដំណោះស្រាយអះអាងថាក្រោយពីការផ្ដួលរំលំសម្ដេចនរោត្តមសីហនុនៅឆ្នាំ1970ហើយនៅពេលរណសិរ្សរួមជាតិកម្ពុជាត្រូវបានបង្កើតខៀវសំផនបានចូលរួមជាមួយប៉ុលពតនួនជានិងអ្នកនឹងនាំផ្សេងទៀតនៃបកកុម្មុយនីនៅទីស្នាក់ការកណ្ដាលរបស់បកនេះនិយាយយ៉ាងនេះមិនត្រឹមត្រូវទេពីព្រោះមិនមែនខ្ញុំទេពីព្រោះខ្ញុំមិនមែននៅក្នុងក្រុមដឹកនាំរបស់បកកុម្មុយនីស្តកម្ពុជាទេហើយមិនមែនខ្ញុំទេដែលមកនៅកន្លែងដឹកនាំរបស់បកនោះគឺប៉ុលពតទេដែលហៅខ្ញុំឲ្យទៅទីនោះដើម្បីចូលរួមស្ដាប់ពេលគាត់ធ្វើការជាមួយកម្មាភិបាលយោធាដែលមកពីសមរភូមិផ្សេងៗទូទាំងប្រទេសរាយការជូនគាត់និងស្ដាប់ការណែនាំរបស់គាត់ទៅគេវិញអបហើយយល់សភាពការនៃការតស៊ូវិវត្តដល់ណាដល់ណាហើយទើបខ្ញុំអាចសរសេរសេចក្តីរាយការណ៍ថ្វាយសម្ដេចបានដូច្នេះខ្ញុំសង្ឃឹមថាលោកប្រធានអស់លោកលោកស្រីចក្រមអរលោកលោកស្រីទាំងអស់ដែលមានមុខនៅទីនេះប្រសងបងប្អូនរួមជាទាំងអស់ជ្រាបច្បាស់ហើយឃើញច្បាស់ហើយដែលគ្មានអ្វីសង្ស័យបានទៀតទេអំពីទួលនីតិនិងឋានៈរបស់ខ្ញុំនៅក្នុងបកកុម្មុយនីកម្ពុជាជាពិសេសតាមការជ្រាប
ំពីពលពតចាត់ចែងលើរូបខ្ញុំតាំងពីពេលកាន់មកក្នុងឋានៈដែលខ្ញុំនៅក្នុងមរាលសរសេរសម្បត្តិជំនួសខ្ញុំគាំទ្រអនុសេរីរួមជាកម្ពុជារបស់សម្ដេចជានុចាត់តាំងខ្ញុំជានាយករដ្ឋមន្ត្រីខ្ចលរដ្ឋមន្ត្រីការពារប្រទេសខ្ចលអគ្គមេជាការនៃកងកម្លាំងប្រដាប់អាវុធខ្ចលឡាហើយដល់ខ្ញុំមិនដឹងខ្លួនសោះដូច្នេះក៏យល់ច្បាស់ហើយថាហើយអ្វីបានជាខ្ញុំដែលមើលពីក្រៅមកឃើញថាកាន់តំណែងខ្ពស់ហើយបែរជាមិនបានចូលរួមក្នុងការសម្រេចអ្វីធំដុំនៃកិច្ចការរបស់បកឬក៏កិច្ចការរបស់ប្រទេសនោះគឺមកពីពលពតក្នុងបកកុម្មុយនីសកម្ពុជាតាក់ចាត់ទឹកខ្ញុំជាបញ្ញជនហើយរត់មករស់នៅជាមួយបកកុម្មុយនីសកម្ពុជាមិនមែនជាមនុស្សរបស់បកទេនេះជាការពិតនៅមុនឆ្នាំ1975ហើយនៅថ្ងៃតតមកក្រោយទៀតក៏នៅតែយ៉ាងនេះមិនដែរបញ្ហាទាំងអស់នេះនឹងត្រូវពិនិត្យថែមទៀតនៅពេលសវនាការក្រោយក្រោយទៀតមុននឹងបញ្ចប់ខ្ញុំសូមអនុញ្ញាតនិយាយអំពីចំណុចមួយដូចតទៅខ្ញុំយល់ឃើញថាគួរតែជម្រាបអំពីហេតុអ្វីបានប្រជាជនកម្ពុជាភាគច្រើនលើសលប់ផ្ដាល់ការគ្រប់គ្រងរបស់គេដល់ចលនាតស៊ូក្រោមការដឹកនាំរបស់បកកុម្មុយនីសកម្ពុជាតាមខ្ញុំយល់គឺមកពីគេអស់សង្ឃឹមខ្លាំងពីរបបលន់នល់ដែលពុករលួយដល់ឆ្អឹងហើយជាបរិវារដាច់ថ្លៃរបស់សហរដ្ឋអាមេរិកតែបើមើលមកខាងចលនាតស៊ូវិញគេឃើញមនុស្សដែលគេស្គាល់ច្បាស់ថាជាមនុស្សស្អាតស្អំហើយការពារឯករាជ្យនឹងអធិបតេយ្យភាពជាតិដាច់ខាតគេនួយណាយដោយឃើញតែអំពើពាលាវ៉ាសែអំពើអក្រិតនឹងអនាធិបតេយ្យនៅក្នុងរបបលន់នល់ហើយខាងការតស៊ូគេលឺថាវិន័យតឹងរឹងណាស់ប៉ុន្តែគេត្រៀមខ្លួននឹងទទួលគោរពតាមពីព្រោះគេស្រេកឃ្លានចង់បាននៅសង្គមមួយដែលប្រកបទៅដោយគុណធម៌និងសីលធម៌លោកប្រធានអរលោកលោកស្រីចៅក្រមអរលោកលោកស្រីទាំងអស់ដែលមានមុខនៅទីនេះប្រសងបងប្អូនរួមជាតិទីគោរពស្នេហាខ្ញុំបានជម្រាបជូនអស់ហើយនៅអ្វីដែលខ្ញុំចង់ជម្រាបនៅថ្ងៃនេះសូមអរប្រគុណអរគុណសូមអរគុណនៅទីថ្លែងរៀបរាប់ដល់ក្បោះក្បាយរបស់លោកខៀវសំផនឥឡូវនេះដល់ពេលសំដមមនឹងសម្រាប់ហើយប៉ុន្តែមុននឹងសម្ប្រកាសសម្រាប់អង្គជំរះសូមជម្រាបជូនដល់ភិក្ខីសាធិណជនកាយឡ័យរដ្ឋបាលព្រមទាំងបុគ្គលិកនៃអង្គជំរះនៃអង្គជំរះវិតមាញ់ក្នុងតុលាការកម្ពុជា
ដែលមានភារកិច្ចពាក់ព័ន្ធនឹងកិច្ចដំណើរការគ្រប់គ្រងកិច្ចដំណើរការសហនការរបស់អង្គជំនះឡាដបងជ្រាបថាអង្គជំនះឡាដបងមានបំណងធ្វើសហនការបន្តការសួរចម្លើយជនជាប់ចោតនៅព្រឹកថ្ងៃសុក្រទី16ធ្នូឆ្នាំ2011ពេញមួយព្រឹកទៀតអត្រាហេតុនេះសូមភិក្ខុសាធនជននិងកិច្ចលៃរដ្ឋបាលព្រមទាំងបុគ្គលិកមន្ត្រីរាជការដែលមានភារកិច្ចពាក់ព័ន្ធនឹងកិច្ចដំណើរការសហនការសូមជ្រាបឥឡូវនេះដល់ពេលសមល្មមនឹងជប់សម្រាប់ហើយឲ្យអង្គជំរះសាលាដំបងប្រកាសផ្អាកកិច្ចដំណើរការសហនការសម្រាប់ថ្ងៃនេះត្រឹមនេះសហនការនឹងលើកបន្តទៅព្រឹកថ្ងៃស្អែកចាប់ដើមពីម៉ោង9អនុរាជមន្ទីរឃុំឃាំងនាំជនជាប់ចោតទាំង3រូបត្រឡប់ទៅកាន់មន្ទីរឃុំឃាំងនៃអវកកកវិញចុះហើយនឹងឲ្យនាំខ្លួនគាត់ត្រឡប់មកកាន់បន្ទប់សហនការវិញនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9ជាកំណត់សម្រាប់ចុះ